បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានដើរលេងទៅដើរលេងនៅអឺគិរីរម្យបងប្អូនកន្លែងគិរីរម្យនេះពិតជាសប្បាយមែនទែនបងប្អូននេះផ្លូវទៅគិរីរម្យបាទទៅប្រហែលជាបាន3ម៉ូតូបងប្អូនបាទនេះជា vlog មួយដែរបានដើរលេងបាទនេះជួបជុំគ្នាដើរលេងទៅ4ម៉ូតូបងប្អូនបាទទៅមួយបងប្អូនទៅដើរលេងសប្បាយសប្បាយអញ្ចឹងណាបងប្អូនបាទនេះប្លង់ថតពិតជាស្អាតមែនទែនបាទនេះកន្លែងផ្លូវកែងនេះក៏លយដែរបាទផ្លូវកែងច្រើនមែនទែននេះផ្លូវយើងឡើងទៅគិរីរម្យអញ្ចឹងណាបងប្អូននេះយើងបានចូលទៅកន្លែងសែនដែលផ្លូវចូលទៅអឺទីរួមកំសាន្តហ្នឹងណាបងប្អូនបាទអានេះផ្លូវដែលយើងចាប់ដើមសែនហើយគឺយើងចាប់ដើមជិះបន្តទៅលេងនៅគិរីរម្យនោះបន្តទៀតបងប្អូនបាទពិតជាសប្បាយមែនទែនបាទផ្លូវនេះគឺដូចជាខ្ញុំទៅនេះគឺថ្ងៃគេសែនចិនបងប្អូននេះទៅចំពេលហ្នឹងតែម្ដងផ្លូវដើមកងកាងពិតជាច្រើនមែនទែនបងប្អូនច្រើនមែនទែនបាទនេះប្លង់ថតលើទលាយអញ្ចឹងគឺចាប់បានធំមែនទែនបាទនេះយើងមកដល់កន្លែងដែលយើងដើរមើលកន្លែងអឺគេបានមកលេងចឹងណាបងប្អូនបាទនេះអូវ៉ាវពិតជា the best មែនទែនបាទពិតជាសប្បាយសប្បាយមែនទែនបាទបាទវីដេអូនេះមានតែប៉ុណ្្នឹងដែរបងប្អូនបាទចំពោះបងប្អូនដែលមកដែលធ្លាប់មកលេងគឺសប្បាយមែនទែនបាទនេះកន្លែងខ្ញុំថតថតបានតិចមែនទែនបាទនេះយើងចូលទៅញ៉ាំបាយសិនបាទវីដេអូមានតែប៉ុណ្្នឹងទេbye bye បងប្អូនទាំងអស់គ្នា។